បរោះម្នាក់ចេញមុខថ្កោលទោសដាច់អហង្ការទៅនឹងរឿងរបស់អាចជីលីដឺដែលបានផលិតគឺរឿងទុំទៀវ2006នឹងសំណពរឲ្យក្រសួងចាត់ការរឿងនេះមហាជនមានការមិនពេញចិត្តខ្លាំងការបង្ហោះវីដេអូផុសចេញពីគណនីទីតុកមួយដែលអ្នកសម្ដែងយកស្បង់ចីវរប្រសងមកថតវីដេអូលេងហួសហេតុ ដែលទាំងអស់នេះនឹងធ្វើឲ្យប៉ះពាល់ដល់ព្រះពុទ្ធសាសនាអសសិលបំផ្លាញច្បាប់ដើមរឿងទុំទៀវនិងជន់ឈ្លីតម្លៃវប្បធម៌ជាក់ស្ដែងគណៈនៃ ទី1ប៉ះពាល់ដល់តម្លៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋប៉ះពាល់ដល់តម្លៃនៃសិល្បៈវប្បធម៌ជាតិក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនាសូមថ្កោលទោសយ៉ាងដាច់អហង្ការហើយសំណូមពរដល់ក្រសួងធម្មការនិងសាសនាក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងភាគីពាក់ព័ន្ធចាត់វិធានការឲ្យបានម៉ឺងម៉ាត់ចំពោះអ្នកដែលមានចេតនាទុច្ចរិតនេះនិងទុកជាមេរៀនដល់អ្នកដទៃចំពោះការលើកឡើងនេះមានគណៈនៃ Facebook មួយដែលមានឈ្មោះថាផាតឆេងវុនដែលជាប្រសងផងដែរនោះក៏បានខមមិនលើកឡើងថាសូមបងប្អូនមេត្តាបញ្ឈប់នៅសកម្មភាពចែករំលែករូបភាពវីដេអូរបស់ប្អូនស្រីបន្តទៅទៀតប្រសិនបើគាត់ថតឲ្យយើងមើលនោះគឺជារឿងដែលគាត់ត្រូវទទួលខុសត្រូវខ្លួនឯងចំពោះមុខច្បាប់យើងជាអ្នកចែករំលែកមុននឹងចែករំលែកឬបង្ហោះអ្វីមួយមេត្តាគិតឲ្យបានល្អិតល្អន់បើទោះបីជារូបភាពឬវីដេអូលេងសើចក៏ប៉ុន្តែ វាប៉ះពាល់ដល់សិទ្ធិបុគ្គលនិងតម្លៃសង្គមខ្ញុំពិតជាមានការព្រួយបារម្ភអំពីធនធានទំពាំងស្នរសីនាសតវត្សទី21នេះមិនដឹងថាជួបវាសនាអនាគតរបស់ប្រទេសយើងត្រូវបានបំពុលដោយរូបភាពអសិលធម៌យូប៉ុណ្ណាទីនោះទេចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា